3 4ថ្ងៃនេះមេឃភ្លៀងរៀងតិចតិចនឹកឃើញឃ្លានតែសម្លម្ជូរហើយបើស្លវិញបងប្អូនមួយអាទិត្យស្ល5ថ្ងៃក៏មិនចេះជិនណាយដែរហើយបើបានបន្លែធម្មជាតិយកមកស្លទៀតធ្វើឲ្យមុខម្ហូបមុខនេះរឹតតែឈ្ងុយឆ្ងាញ់ថែមទៀតនឹកឃើញឃ្លានម្ដងម្ដងរំពៃរតែបន្លែក្បែរក្បែរផ្ទះនឹងទេបងប្អូនកាញ់លោរួចមកពេលពីរពេលទៅអត់ចំណាយលុយទេហើយសម្រាប់ថ្ងៃនេះបងប្អូនហើយរកបន្លែកលឹងកលឹងជុំវិញផ្ទះអត់ដឹងត្រូវស្លអីទេស្រាប់តែមកដល់ក្រោយផ្ទះលោកពុកឃើញកំប្លោកដុះឡើងល្អមែនតើជាមួយលោកពុកក៏ដូចជាអ្នកម្ដាយបានទៅពួកមួយកាយឲ្យបេះតែម្ដងដោយសារតែមិនត្រឹមតែយកដៃកំប្លោកក៏ដូចជាបណ្ដោកំប្លោកខ្ចីខ្ចីទៀតបងប្អូនយកកំប្លោកចាស់ចាស់ហ្នឹងដើម្បីដាក់នៅក្នុងគល់ឈើក្រោយផ្ទះហ្នឹងដើម្បីឲ្យវាលូតលាស់បានល្អអញ្ចឹងដោយសារតែកំប្លោកគឺនៅពេលដែលវារលួយគឺដូចជាជីដ៏ល្អអញ្ចឹងសម្រាប់អ្នកខេត្តស្វាយរៀងនិយមញ៉ាំមែនតែនដៃកំប្លោកក៏ដូចជាបណ្ដោកំប្លោកខ្ចីខ្ចីយកមកស្លម្ជូរក៏ដូចជាសម្លម្សៅជាពិសេសធ្វើជាអន្លក់ផងដែរស្រវាបេះបណ្ដូលនឹងដៃកំប្លោកខ្ចីខ្ចីបានមកកញ្ច្រែងធំនឹកឃើញឃ្លានស្លម្ជូរអញ្ចឹងដល់ពេលឃើញដៃកំប្លោកល្អចង់ស្លម្ជូរកូនកាត់ទៅវិញបងប្អូនហើយហើយបន្ទាប់ពីបេះហើយក៏ជួយជញ្ជូនកំប្លោកចាស់ចាស់ហ្នឹងដើម្បីដាក់ក្នុងគុំឫស្សីលោកពុកឲ្យទំពាំងហ្នឹងវាដុះលូតលាស់បានល្អចំពោះកំប្លោកដែលដុះអណ្ដែតនៅតាមបន្លាយក្រោយផ្ទះលោកពុកហ្នឹងគឺភាគច្រើនគ្រួសារនាងខ្ញុំអាសាស្រង់យកមកមែនតើបងប្អូនដើម្បីដាក់ក្នុងគុំឫស្សីក៏ដូចជាគល់ដំណាំផ្សេងៗជាពិសេសស្រង់ហាលវាឲ្យស្ងួតទុកបណ្ដុះផ្សិតចំបើងកាន់តែល្អថែមទៀតហើយបន្ទាប់ពីបេះបានហើយរំពៃរកបន្លែផ្សេងផ្សេងសម្រាប់ស្លថ្ងៃស្អែកទៀតអញ្ចឹងបងប្អូនហើយចំពោះលោកពុកវិញគឺមិនសូវជាតនេប្រហែលទេមានចបមួយនឹងគេពិថាចាំងដាំគោះកាប់អីធ្វើការងារមនុស្សចាស់បងប្អូនចាស់ចាស់ដឹងស្រាប់ហើយគឺមិនសូវតនេប្រហែលទេហើយមករកបេះផ្លែតលឹងតឹងនៅផ្ទះអ៊ំដោយសារតែមកហូបមួយមុខនេះគឺត្រូវគ្នានឹងផ្លែតលឹងតឹងដែរដើម្បីធ្វើជាម្ជូរគ្រាន់តែចាប់ផ្ដើមស្លភ្លាមភ្លៀងបង្អុលមកចង់បាក់មេឃតែម្ដងនិយាយថាភ្លៀងសឹងតែរាល់ថ្ងៃធ្វើឲ្យដំណាំខ្លះដែលដាំដុះនៅក្នុងភូមិហ្នឹងដំណាំមួយចំនួនគឺល្អចំណែកឯដំណាំមួយចំនួនទៀតក៏វារលួយទៅវិញដែរបងប្អូនហើយសម្រាប់ថ្ងៃនេះសម្លម្ជូរកូនកាត់គឺនាងខ្ញុំប្រើត្រីក្រាញ់ធំធំបងប្អូនមិនមែនជាសម្លម្ជូរស្រែហើយក៏មិនមែនសម្លម្ជូរអ្នកចិត្តខាងដែរធ្វើតាមរសជាតិដែលចូលចិត្តធ្លាប់ធ្វើអញ្ចឹងបងប្អូនហើយចំពោះគ្រឿងវិញគឺយើងចិញ្ច្រាំខ្ទឹមសឲ្យរៀងម៉ត់បន្តិចមកយើងរំលីងដើម្បីយកខ្ទឹមរំលីងរបស់យើងទុកបង់ក្នុងសម្លរបស់យើងនៅពេលឆ្អិនបន្ទាប់មកដាំទឹកឲ្យពុះបង់គល់សក្រីរំដេងក៏ដូចជាម្ជូរតលឹងតឹងរបស់យើងចូលមកហើយចំពោះតលឹងតឹងនិយាយថាជូរខ្លាំងមែនតើបងប្អូនប៉ុន្តែនៅពេលដែលយើងស្លគឺជូរល្មមឆ្ងាញ់ដាំរងាស់តលឹងតឹងរបស់យើងឲ្យឆ្អិនល្អហើយយើងយកមកជ្រុំវាចាំចាក់ចូលនៅឆ្នាំងវិញដើម្បីឲ្យជាតិជូរហ្នឹងគឺមកល្មមឆ្ងាញ់អញ្ចឹងបងប្អូនហើយចំពោះសម្លម្ជូរបែបកូនកាត់នេះដែរគឺយើងបង់ទឹកត្រីប៊ីចេងស្ករតាមការចូលចិត្តប៉ុន្តែអត់បង់ប្រហុកទេបន្ទាប់មកចាំដាក់ត្រីក្រាញ់របស់យើងចូលមកឲ្យតែធ្វើម្ហូបដែលសម្បូរបន្លែកូនកូនគាត់មិនសូវចេះញ៉ាំប្រហែលទេដូច្នេះហើយពងមាន់ពងទានៅផ្ទះគឺគាត់យកមកចៀនខ្លួនឯងអ្នកខ្លះចៀនសាបហើយអ្នកខ្លះទៀតហ្នឹងក៏ចៀនក្លុកអីអញ្ចឹងទៅចៀនតែខ្លួនឯងអញ្ចឹងណាហើយចំពោះសម្លរបស់យើងបន្ទាប់ពីបង់គ្រឿងក្រៅមករំពុះរួចមកគឺយើងដាក់បន្លែរបស់យើងចូលតែម្ដងហើយទុកទៅមករំពុះគឺឆ្ងាញ់តាមការចូលចិត្តហើយគឺយើងចាប់ផ្ដើមបង់ម្អមក៏ដូចជាម្ទេសហើយជាពិសេសគឺខ្ទឹមដែលយើងបានរំលីងនឹងចូលមកបងប្អូននិយាយថាក្លិនឈ្ងុយមែនតែនបើនិយាយពីរសជាតិសម្លម្ជូរកូនកាត់ដៃកំប្លោកនេះគឺជូរប្រៃផ្អែមមកល្មមឆ្ងាញ់តែម្ដងដឹងតែបាយកោសឆ្នាំងហើយ។